បងរសាបងនួនចាបងថាមើលថាតាក្នុងភូមិនេះមានអ្នកគេស្អាតជាងគេទៅណាគឺប្រកាសជាយើងហ្នឹងកញ្ចក់ឲ្យពេញផ្ទះអត់ដែលឆ្លោះកញ្ចក់មើលមកខ្លួនឯងទេឯងបើសិនជាលោកស្រីជាលំដាប់ស្រីស្អាតប្រចាំភូមិនេះមែនណាអើយសម្រស់នួននេះច្បាស់ជាឋិតក្នុងលំដាប់នោះដែរហើយចាម៉ែបើម៉ែនឹងបងនួនស្អាតជាងគេមែនអញ្ចឹងពួកស្អីស្អាតដូចពួកខ្ញុំនេះមិនរត់ទៅចងកស្លាប់អស់ទៅហើយម៉ែអើអញងាប់ឲ្យអស់ទៅបើពួកស្រីស្អាតដែលគិតតែពីអង្គុយឆ្លក់កញ្ចក់សាច់សមកយិតមិនបានដូចជាឯងនេះងាប់ដប់យឺមិនស្ដាយផងវិញមើលបងរិះសាឯងកាំងងារក្នុងផ្ទះស្អីក៏គេចេះដែរគេធ្វើបានសពគ្រប់បែបយ៉ាងចុះឯងវិញខ្ជិលអុកគូតមិនរួចស្អាតតែមុខមកយិតមិនបានវាមិនខុសពីពាក្យចាស់បុរាណលោកពោថាមុខសរដូចចានមកយិតមិនបានដូចឆ្កែក្រោមផ្ទះនោះទេហុយចរិតមិនបានមកយិតអត់អញ្ចឹងតើបានជាគ្មានប្តីនឹងគេហ្នឹងណាអ្នកនៅមុខកញ្ចក់ដូចខ្ញុំហ្នឹងអត់ប្តីម៉ែឲ្យខ្ញុំទៅរៀបចរិតសុភាពរៀបសារុំទុំដូចបងរក្សាអញ្ចឹងហ៎ហើយចុះអ្នករុំទុំសុភាពរៀបសារហ្នឹងមកក៏មិនឃើញមានប្តីនៅជួបប្អូនដូចតែគ្នាតែហើយចំពោះការងារផ្ទះហ่ะខ្ញុំពេលខ្លះក៏ចង់ជួយធ្វើដែរប៉ុន្តែក្រែងម៉ែជួយបងនួនមកធ្វើការឯងក៏ឬក៏មកធ្វើជាចៅហ្វាយបើម៉ែចង់ខ្ញុំធ្វើកិច្ចការងារផ្ទះម៉ែដេញក្បាលបងនួនឲ្យទៅនៅមួយម៉ែគេវិញទៅអូយលោកស្រីអីឆ្លុះគ្នាជាមួយម៉ែកូនឯងសោះហើយមរាដាអីមកដល់ក្បាលនាងខ្ញុំហ្នឹងក្បាលនាងខ្ញុំហ្នឹងស្ដឹងស្អីបានណាស្ងាត់ទៅកែរើដាក់ខ្លួនណាអ្នកណាហ៎អ្នកណាថាកូនរក្សាអត់ប្តីនេះរាល់ថ្ងៃនេះឯងមិនបើកភ្នែកមើលទេអីអូយអ្នកតូចអ្នកធំអ្នកមានអ្នកក្រប្រុសស្អាតប្រុសសង្ហាអូយច្រើនណាស់រាប់មិនអស់ទេចូលមកប្រដាក់គ្នាដូចខ្យងយើងមិនទាំងយកភ្នែកមើលផងគេចង់បានរក្សាខ្លាំងណាស់តែយើងនេះវាមិនដឹងថាសម្រេចចិត្តឲ្យតែមួយណាព្រោះវាចូលមកច្រើនពេករួមទាំងលោកធីរៈដែរមែនទេម៉ែមើលទៅលោកធីរៈដូចជាចូលចិត្តបងរក្សាខ្លាំងមិនមិនលើកឲ្យគេហ្មងទៅម៉ែអើយទុកនាំជូបអូមអីទេនេះឯងចង់តមាត់ជាមួយយើងគ្មានតក់មួយម៉ាត់ហ្មងហ៎មិនដឹងជីកាត់ពូទៅរកអាណាទេហើយចុះម៉ែនឹងពុកជាអ្នកណាជាម៉ែឪឯងហ្នឹងអីអញ្ចឹងបើម៉ែជាម៉ែខ្ញុំបើលោកឪពុកជាឪពុកខ្ញុំបើខ្ញុំមិនកាត់ទៅរកពុកក៏កាត់ទៅរកម៉ែដែរទៅទៅចេញព្រាមហ៎នេះឯងចង់ឲ្យម៉ែខឹងងាប់ឬមួយយ៉ាងម៉េចណាចាខ្ញុំទៅរកប្តីលំដាប់ផ្កាយខ្ពស់ខ្ពស់យកមកឲ្យម៉ែអើទៅយកមកទៅយកផ្កាយទៅហុយតាមបាត់ផ្កាយមកត្រូវហើយអីម៉ែម៉ែទៅខឹងដារីទៅអីគ្នានៅក្មេងគ្នាដឹងការងារអីទេចាំឲ្យកូនអ្នកបរៀនគេយូរយូរទៅគេកុំចេះឯម៉ែហើយនេះលោកស្រីសម្រាប់ថាມັນមិនឈប់នាងខ្ញុំទេមែនទេធូរទ្រូងបន្តិចអញ្ចឹង
នាងខ្ញុំគិតទៅប្រមោក៏អាយរៀបចំទុកដាក់សិនហើយចិត្តក្តៅមែនលោកស្រីចិត្តជាក់ជាក់ទៅលោកស្រីណាខឹងច្រើនឆាប់ចាស់ណាអុយអុយនេះឈួតនេះអត់មានអីផងចេះភ័យឯងទៅកើត